ប្រវត្តិពិធីសែនឆេងមេងឬសែនភ្នំប្រិយមិត្តជាទីមេត្រីនៅរៀងរាល់ដើមខែមេសារាល់ឆ្នាំនៅក្នុងប្រទេសកម្ពុជាគេតែងសង្កេតឃើញថាមានបងប្អូនកាត់ខ្សែស្រឡាយចិនបានប្រារព្ធធ្វើពិធីសែនឆេងមេងឬសែនភ្នំនៅគ្រប់តំបន់ដែលមានភ្នំជាដូនជីតាលោកអ្នកមានគុណខ្លួនដែលបានស្លាប់ចែកឋានទៅលោកខាងមុខហើយតែពិធីនេះធ្វើឡើងនៅក្នុងគោលបំណងយ៉ាងដូចម្តេចដែរចា៎ពិធីសែនឆេងមេងដែលតាមភាសាចិនហៅថាឆាងមីងសំដៅទៅលើពិធីសែនភ្នំបុណ្យជម្រះចិត្តឲ្យជ្រះថ្លាឬទិវាសម្អាតភ្នំជូនជាដូនជីតាលោកឪពុកអ្នកម្តាយដែលបានចែកឋានទៅបុណ្យឆេងមេងមានប្រវត្តិដ៏យូរលង់ណាស់មកហើយនៅក្នុងប្រទេសចិននិងត្រូវបាននាំចូលមកដល់ប្រទេសកម្ពុជាតាមរយៈចិនមករស់នៅក្នុងប្រទេសខ្មែរបុណ្យនេះគឺជាការរំលឹកទៅដល់ជីស៊ីទួយមានរឿងដំណាលថាកាលពីព្រេងនេះមានព្រះអង្គម្ចាស់ព្រះនាមវេននិងអ្នកបម្រើឈ្មោះថាជីស៊ីទួយបានរត់គេចពីសង្គ្រាមក៏វង្វេងចូលទៅក្នុងព្រៃដោយគ្មានអាហារសម្រាប់បរិភោគអស់ជាច្រើនថ្ងៃនិងបារម្ភខ្លាចចៅហ្វាយរបស់ខ្លួនឃ្លានជីក៏បានជាសាច់ផ្លូវរបស់ខ្លួនមកធ្វើជាម្ហូបព្រះអង្គម្ចាស់វេនសន្យាថានឹងផ្តល់រង្វាន់ដល់ជីតែជីមិនមែនជាមនុស្សដែលលោភលន់និងឋានៈបន្សាអ្វីឡើយអ្វីដែលគាត់ចង់បានគឺចង់ឲ្យព្រះអង្គម្ចាស់វេនវិលត្រឡប់ទៅកាន់ទឹកដីជិនវិញដើម្បីធ្វើជាស្ដេចនៅទីនោះក្រោយមកជីបាននាំម្ដាយទៅរស់នៅឯក្នុងព្រៃក្រោយដែលទទួលដំណឹងដូច្នេះព្រះអង្គវេនបានបញ្ជាឲ្យគេដុតព្រៃដែលជីសងំលាក់ខ្លួននៅក្នុងគោលបំណងឲ្យជីបង្ហាញខ្លួនមករស់នៅជុំជាមួយទ្រង់តែអកុសលព្រៃនោះបានឆេះសន្ធោសន្ធៅរហូតឲ្យជីចេញមិនរួចក៏ស្លាប់នៅក្នុងភ្លុកភ្លើងនោះតែម្ដងទេអង្គម្ចាស់មានវិប្រតិសារីយ៉ាងខ្លាំងចំពោះរឿងនោះក៏ចេញបញ្ជាហាមមិនឲ្យអ្នកភូមិប្រើប្រាស់ភ្លើងនិងបរិភោគតែអាហារត្រជាក់ចំនួន3ថ្ងៃដើម្បីកាន់ទុកដល់វិញ្ញាណខាន់ជីតាំងពីពេលនោះមកប្រពៃណីសែនភ្នោគ្រប់អ្នកមានគុណដូនតាក៏ចាប់កំណត់ឡើងរហូតដល់សប្តាហ៍ថ្ងៃសែនភ្នំឬឆេងមេងនេះតាមប្រពៃណីចិនគេធ្វើរយៈពេល5ថ្ងៃឬមួយសប្តាហ៍ចាប់តាំងពីថ្ងៃទី1ខែមេសានេះទោះជាយ៉ាងណាមានអ្នកខ្លះធ្វើនៅមុននេះហើយជាទូទៅពិធីសែនធំគឺធ្វើនៅថ្ងៃទី4ឬទី5ខែមេសាជារៀងរាល់ឆ្នាំពិធីសែនឆេងមេងធ្វើឡើងនៅក្នុងគោលបំណង3យ៉ាងសំខាន់ទី1គឺបួងសួងសុំសេចក្តីសុខចម្រើនទី2សុំឲ្យកូនចៅរកស៊ីមានបាននិងទី3សុំឡើងបុណ្យស័ក្តិជាទំនប់គេសែនម្ហូបអាហារទៅតាមលទ្ធភាពគ្រួសារនីមួយៗ